ឥឡូវយើងកន្លែងមកនៅមកមើលរាជធានីភ្នំពេញយើងម្ដងចាលោកឯកឧត្តមសេនីយ៍ម៉ៅឧត្តមផ្ទុះអាវុធនៅមុខក្លឹបអ៊ីពេចរួចជិះរថយន្តម៉ាក Airpath ទៅបាត់ដោយមិនទាន់ដឹងពីមូលហេតុនៃការបាញ់បោះនេះទេនិយាយរួមឥឡូវដូចជាសារីលោកបញ្ហាបាញ់បោះទៅកើតហើយឥឡូវមានទៀតទេបាទចាលោកឧត្តមសេនីយ៍ម្នាក់ទៀតហើយផ្ទុះអាវុធមុខក្លឹបអ៊ីពេចរួចជិះរថយន្តម៉ាក Airpath ទៅបាត់ហេតុការណ៍ផ្ទុះអាវុធនេះបានកើតឡើងកណ្ដាលរាត្រីថ្ងៃទី21ខែឧសភាឆ្នាំ2018ក្បែរភោជនីយដ្ឋានស៊ូស៊ូស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាការបាញ់បោះនេះបង្កឡើងដោយលោកឧត្តមសេនីយ៍ម៉ៅឧត្តមនាយទាហានជាន់ខ្ពស់នៅង70ដែលទើបមកពីប្រទេសបារាំងកាលពីថ្មីថ្មីនេះប្រភពដដែលបន្តថាពាក់ព័ន្ធនឹងករណីផ្ទុះអាវុធខាងលើនេះសមត្ថកិច្ចមូលដ្ឋានបានឆ្លើយថាអត់ដឹងអីហងតែថាអញ្ចឹងអត់ដឹងអីផងតែអត់ដឹងអីហងគាត់ឈឺធ្វើដឹងតែមិនគាត់ចាចាំស្រាវជ្រាវសិនព្រោះមកពីមិនទាន់ដឹងហេតុការដូច្នេះរងចាំការស្រាវជ្រាវឲ្យបានច្បាស់លាស់សិនក្រោយពីកើតហេតុប៉ុន្មាននាទីលោកផែនវណ្ណៈបានសរសេរលើសង្គម Facebook ថាអ្នកបាញ់បោះរូបនោះគឺជាឯកឧត្តមសេនីយ៍ម៉ៅឧត្តមជិះរថយន្ត Airpath ពណ៌សស្លាកលេខរាជការសូមមេត្តាចាត់វិធានការតាមផ្លូវច្បាប់ចំពោះករណីនេះផងសូមបញ្ជាក់ថាចន្លោះពីខែមេសាដល់ខែឧសភាឆ្នាំ2018នេះនាយទាហានថ្នាក់ឧត្តមសេនីយ៍និងនាយនគរបាលជាន់ខ្ពស់ថ្នាក់ឧត្តមសេនីយ៍សរុបចំនួន3នាក់ហើយដែលបានជាប់ពន្ធនាគារដោយសារការបាញ់បោះដោយសេរីបែបនេះក្នុងនោះមានទី1លោកឧត្តមសេនីយ៍ពេជ្រតុងហេងម្ចាស់ខុនដូនៅបឹងកេងកង3ខណ្ឌចំការមនជាប់គុកចា៎ព្រោះដកកំភ្លើងគម្រាមអ្នករើសអេចាយទី2លោកឧត្តមសេនីយ៍តូហូចម្រើនជាប់ពន្ធនាគារដោយសារតែបាញ់គម្រាមឪពុកក្មេកនិងទី3លោកឧត្តមសេនីយ៍ឯកហ៊ុនជាជាប់ពន្ធនាគារព្រោះបាញ់បោះក្នុងផ្ទះដែរដូច្នេះយើងរងចាំមើលតើលោកឧត្តមសេនីយ៍ម៉ៅឧត្តមនាយទាហានជាន់ខ្ពស់នៅកងពលតូចង70រួចខ្លួនឬយ៉ាងណាបាទចា៎ឃើញទេសុខខ្មែរយើងគិតទៅអ្នកដែលមានអាវុធប្រើប្រាស់នឹងគឺក៏អត់ចេះយកទៅប្រើបានត្រឹមត្រូវទេចា៎ពេលដែលគាត់មានកំហឹងពេលដែលគាត់មានបញ្ហាកើតឡើងគឺគាត់បាញ់ចា៎គាត់អាងឯងអាងបាញ់តាមពិតគាត់មានអាវុធអញ្ចឹងគាត់ត្រូវតែខនត្រូលខ្លួនឯងអត់អាចយកមកប្រើប្រាស់បាទសេរីអញ្ចឹងបានទេវាខុសច្បាប់គាត់ដឹងហើយថាបញ្ហាប្រើប្រាស់អាវុធហ្នឹងបាទចា៎បើយើងសៀតនឹងចង្កេះបើយើងជាគេថាកងកម្លាំងមានសមត្ថកិច្ចមានគេថាពេបេសកកម្មអីយើងចេះតែដាក់បានតែគាត់ថាយើងគេថាយើងមានបញ្ហាអីយើងយកអាវុធជាគេថាជាចំបងចាយកមកប្រើទាំងកដាលយប់ចឹងវាខុសហើយព្រោះយើងដឹងហើយថានៅប្រទេសកម្ពុជាយើងមានច្បាប់តឹងរឹងដែរពាក់ព័ន្ធនឹងការបាញ់បោះសេរីហ្នឹងចាបាទព្រោះឯកឡងមកមូលហេតុយើងថាច្បាប់តឹងរឹងដែរដោយសារអីយើងមើលមានទាំងអង្គញាមានទាំងអ្នកមានអំណាចប្រមាណរូបហើយដែលតែជាប់ពន្ធនាគារចាបាទអញ្ចឹងឥឡូវដល់រូបគាត់ម្នាក់ទៀតហើយគាត់ទៅមកពីបារាំងទៀតហើយចាទៅមកពីបារាំងថ្មីថ្មីហ្នឹងមកថ្មីវិញក៏គាត់ថាបាញ់បាញ់បានហ៎អត់ដឹងមិនបានគាត់ហើយគាត់បាញ់ហើយក៏ដាក់មេពុចទៀតបាទចាហើយសួរទៅសមត្ថកិច្ចនៅខណ្ឌនោះគឺគាត់ថាគាត់ដឹងអីផងបានឲ្យដឹងព្រោះគាត់បាញ់កដាត្រៀតបានឲ្យដឹងគាត់ដេកលក់បាត់ហើយបាទគាត់ងើបឡើងគាត់ឆ្លើយត្រូវរបស់គាត់ថាដឹងអីផងវាត្រឹមត្រូវហើយបាទអញ្ចឹងឃើញទេបើឥឡូវលឺសូរថាការគាត់នឹងឆាយ៉ាងមកចេះកញ្ញាបាទខាងលោកដែលគាត់បាញ់បោះសេរីដែលជាឧត្តមសេនីយ៍មួយរូបទៀតដល់ង70យើងនេះចា៎បាទសង្ឃឹមថាកុំឲ្យមានកើតឡើងបន្តទៀតព្រោះប្រទេសកម្ពុជាយើងមានច្បាប់ទម្លាប់ត្រឹមត្រូវចា៎មិនមែនចេះតែបាញ់បោះដោយសេរីហើយរួចខ្លួននោះទេបាទមិនអាចទេបាទអញ្ចឹងសូមបងប្អូនឬក៏អ្នកមានអំណាចគុំបន្តបកធរបែបហ្នឹងបាទបាទឥឡូវយើងក៏មិនចង់វាឆាយដែរបាទព្រោះវារឿងនេះដូចជាកើតឡើង
tu sưng là bình sổ khám ái bẹp bọn cái này bánh bọn nên là sẽ rấy nâng.